ស្សនិកជនជាទីគោរពនិងជាទីមេត្រីព័ត៌មានជាបន្តទៀតនេះផងដែរគឺតកតងទៅនឹងម្ចាស់អាជីវកម្មជាច្រើនមកពីសហគមន៍សហគ្រិនស្ត្រីកម្ពុជាគឺបានចូលរួមនៅក្នុងវគ្គបណ្ដុះបណ្ដាលតកតងទៅនឹងជំនាញភាពជាអ្នកដឹកនាំធុរកិច្ចពាណិជ្ជកម្មនិងការធ្វើទីផ្សារហិរញ្ញវត្ថុផងដែរលោកគឹមទៀវតនបណ្ឌិតអេងលីកុងប្រធានសមាគមសហគ្រិនស្ត្រីកម្ពុជាបានថ្លែងកាលពីថ្ងៃទី20ខែមីនាឆ្នាំ2019កន្លងទៅថាសមាគមសហគ្រិនស្ត្រីកម្ពុជានិងមជ្ឈមណ្ឌលសម្រាប់សហគ្រាសឯកជនអន្តរជាតិគឺស្ថាប័នមួយក្នុងចំណោមស្ថាប័នកំពូលធំធំ4ដែលធ្វើការតាក់ទងទៅនឹងការផ្គត់ផ្គង់ចំណេះដឹងដល់បណ្ដាប្រទេសក្រីក្រនានាសម្រាប់ជំរុញឲ្យមានការអភិវឌ្ឍប្រកបដោយចីរភាពហើយស្ត្រីជាម្ចាស់អាជីវកម្មកំពុងតែពង្រឹងសមត្ថភាពនិងចំណេះដឹងផ្នែកអាជីវកម្មលោកជំទាវបានថ្លែងទៀតថាសហគមន៍សហគ្រិនស្ត្រីកម្ពុជាក្នុងអាណត្តិទី3នេះបានរៀបចំផែនការជាច្រើនដើម្បីជួយដល់ស្ត្រីជាម្ចាស់អាជីវកម្មនៅក្នុងប្រទេសកម្ពុជាដែលកំពុងតែត្រូវការអ្នកជួយគាំទ្រទាំងការដឹកនាំអាជីវកម្មនិងហិរញ្ញវត្ថុហើយវគ្គបណ្ដុះបណ្ដាលនេះគឺនឹងជួយពង្រឹងសមត្ថភាពរបស់ម្ចាស់អាជីវកម្មឲ្យរីកចម្រើនជាងមុនខ្ញុំគិតថាក្រោយពីគាត់បានរៀនសូត្រទៅគាត់អាចបរិយាអាជីវកម្មគាត់រីកចម្រើនគាត់ក៏ជួយចែករំលែកទៅដល់ស្ត្រីដទៃទៀតដែលធ្វើអាជីវកម្មកំពុងមានបញ្ហាប្រឈមក៏ដូចជួយផ្ដល់ការងារពេលអាជីវកម្មគាត់រីកចម្រើនទៅគាត់នឹងផ្ដល់ការងារដល់ប្រជាពលរដ្ឋខ្មែរបានយ៉ាងច្រើនចា៎ហើយពេលនេះដែរបន្តិចទៀតនេះនឹងមានសមាជិក2នាក់គាត់នឹងមកផ្ដល់ជាចំណេះដឹងថាអ្វីដែលគាត់បានរៀនអំពីរយៈពេល2ថ្ងៃនេះចា៎សម្រាប់លោកស្រីលឹមវីរិយាដែលជាម្ចាស់ភាគហ៊ុននៃក្រុមហ៊ុនផលិតនំដុតខ្មែរសូកូឡាស្ករត្នោតផ្លែឈើស្ងួតនិងស្រាសនិងម្ចាស់អាជីវកម្មដទៃទៀតបានលើកឡើងប្រហាក់ប្រហែលគ្នាថាតាមពិតអ្វីដែលស្ត្រីជាម្ចាស់អាជីវកម្មជាច្រើនដែលកំពុងតែជួបប្រទះនោះគឺការដកខ្លួនមិនរួចពីអាជីវកម្មហើយពិបាកក្នុងការទទួលបានការបណ្ដុះបណ្ដាលផ្នែកសមត្ថភាពអាជីវកម្មដែលត្រូវផ្លាស់ប្ដូររបៀបដឹកនាំហើយធ្វើយ៉ាងណាឲ្យមានការអភិវឌ្ឍនិងឈានដល់ការប្រកួតប្រជែងនិងទីផ្សារក្រៅប្រទេសដូច្នេះវគ្គបណ្ដុះបណ្ដាលអាជីវកម្មនេះនឹងជួយអភិវឌ្ឍដល់សមាជិកសហគ្រិនស្ត្រីកម្ពុជារាល់ថ្ងៃនឹងឧបសគ្គធំដែលស្ត្រីកម្ពុជាភាគច្រើនគាត់ពិបាកនឹងចូលរួមនៅក្នុងសមាគមគឺគាត់និយាយពាក្យថាអត់មានពេលគាត់ថារវល់អញ្ចឹងនៅពេលដែលនិយាយថារវល់មួយម៉ាត់ហើយគឺមានន័យថាគាត់បិទទ្វារបិទប្រអប់បេះដូងគាត់អត់អាចយើងទៅបញ្ចូលចំណេះដឹងឲ្យគាត់បានទេអញ្ចឹងលុះត្រាតែគាត់សុខចិត្តចែករំលែកពេលវេលារបស់គាត់ដើម្បីចូលរួមជាមួយសមាគមសហគ្រិនស្ត្រីកម្ពុជាទើបយើងមានឱកាសក្នុងការជួយបណ្ដុះបណ្ដាលជួយតម្រង់ទិសគាត់ចាតកតងជាមួយនឹងកម្មវិធីរបស់សមាគមស្ត្រីគឺនាងខ្ញុំស្រឡាញ់ខ្លាំងហើយនាងខ្ញុំក៏ចង់ចូលជាផ្នែកមួយរបស់សមាគមស្ត្រីដោយសារតែគាត់មិនត្រឹមតែមានតែចូលរួមសកម្មភាពសង្គមតែគ្នាគាត់ទេគឺគាត់ចង់ប្រមូលផ្ដុំស្ត្រីដែលគាត់ធ្វើអាជីវកម្មនៅខាងក្រៅដូចជានាងខ្ញុំកាលពីមុនគឺមិនមែនជាស្ត្រីនៅក្នុងសមាគមឬក៏នៅក្នុងសង្គមនិយាយមួយម៉ាត់ថាមិនមែនជាមនុស្សក្នុងសង្គមទេគឺយើងខ្លាចដោយសារតែយើងគិតថាយើងនៅទៀតតូចយើងនៅទាបយើងគិតថាយើងមានចំណុចខ្វះខាតច្រើនត្រូវរៀនប៉ុន្តែខ្ញុំផ្ដោតផ្នែកកំណត់របស់ខ្ញុំវិញមកចូលរួមជាមួយសមាគមដោយសារតែខ្ញុំបានរៀនច្រើនខ្ញុំបាននិយាយនៅអ្វីដែលខ្ញុំមើលឃើញជាផលវិបាកនិយាយរួមយើងមាន2ផ្លូវគឺយើងបានទទួលផងនិងយើងផ្ដល់ឲ្យវិញផងប្រធានសមាគមសហគ្រិនស្ត្រីកម្ពុជាសម្រាប់អាណត្តិទី3នេះគឺបានបញ្ញាថា
និងជួយដល់សមាជិកជាម្ចាស់អាជីវកម្មនៅកម្ពុជាឲ្យមានការរីកចម្រើនឈានឡើងចាប់ពីឆ្នាំ2019នេះធ្វើយ៉ាងណាជំរុញឲ្យអភិវឌ្ឍឈានឡើងនិងឈានដល់ការប្រកួតប្រជែងលើទីផ្សារមជ្ឈមណ្ឌលសម្រាប់សហគ្រាសឯកជនអន្តរជាតិហៅកាត់ថា SHAPE គឺសមាជិកជាន់ខ្ពស់នៃសភាពាណិជ្ជកម្មសហរដ្ឋអាមេរិកគឺជាដៃគូធំបំផុតរបស់សហគមន៍សហគ្រិនស្ត្រីកម្ពុជាហៅកាត់ថា CWEA ដែលជាញឹកញាប់តែងតែជួយបណ្ដុះបណ្ដាលសហគ្រិនស្ត្រីកម្ពុជាតាក់ទងទៅនឹងជំនាញភាពជាអ្នកដឹកនាំក្នុងធុរកិច្ចពាណិជ្ជកម្មការធ្វើទីផ្សារហិរញ្ញវត្ថុនៅឆ្នាំ2019នេះមានម្ចាស់អាជីវកម្មជាច្រើនបានចូលរួមវគ្គបណ្ដុះបណ្ដាលក្រុមប្រធានបទការផ្ដល់ភាពអង់អាចក្នុងអាជីវកម្មដើម្បីដោះស្រាយបញ្ហាសង្គមនិងសេដ្ឋកិច្ចហើយវគ្គបណ្ដុះបណ្ដាលនេះមានការចូលរួមពីស្ត្រីជាម្ចាស់អាជីវកម្មសិប្បកម្មសេវាកម្មស្ត្រីជាថ្នាក់ដឹកនាំនៅតាមក្រុមហ៊ុនធំៗនៅកម្ពុជា។